សួស្តីលោកអ្នកនាងមនស្ដាប់វត្ថុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំកែស្ជាតាសម្ជួលកម្មវិធីផ្សាយរបស់វត្ថុខ្មែរពិភពលោកសម្រាប់ថ្ងៃសៅរ៍ 8កើតខែអាសាឆ្នាំរកានៅប្រាសាទបុរសក្រាចពីព័ន្ធ 5600ត្រូវនៅថ្ងៃទី 1ខែកក្កដាគ្រិស្តសករាជ 2017លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងបានស្ដាប់សេចក្តីថ្លែងរបស់លោកព្រំសានរ៉ាប្រធ
ចាសសូមអញ្ជើញស្ដាប់ដោយតទៅ ស្វាគមន៍អ្នកមានបុណ្យធម្មកទាំងអស់ជាទីគោរពនិងជាទីនឹករលឹកខ្ញុំព្រមសោណារៈប្រធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកសូមគោរពអញ្ជើញបងប្អូនទាំងអស់ឲ្យចូលរួមវេទិកាសហគមន៍មួយដែលយើងបានអញ្ជើញភ្ញៀវកិត្តិយសលោកអាឡិនឡូវិនថូលតំណាងរាស្ត្រនៅ ហើយក៏នឹងមិនប្រកបដោយយុត្តិធម៌ដែរពួកអ្នកកាន់អំណាចមានបច្ចេកទេសសម្រាប់បន្លំខ្ញុំបាននិយាយជាពីរបីដងហើយគឺថាកន្លែងណាដែលគេរកឆ្នោតដល់សន្លឹកឆ្នោតឡើងវិញបើឆ្នោតណាដែលបានមានប្រយោជន៍ចំពោះក្រុមអ្នកគណៈបកចំទាស់គឺគេគាត់ចោលបើឆ្នោតណារកទៅមានប្រយោជន៍ជាមួយនឹងគណៈបកប្រជាជនគេរើសយកមកដូចជានៅឃុំដូងអញ្ចឹងគឺថាគេបានឈ្នះតែពីរសន្លឹកទេនេះជារបៀបដែលគេធ្វើហើយកន្លែងខ្លះទៀតគេយកកងទ័
ពេលក៏ដែរយើងគឺថាអានោះគឺថាកណៈយើងដាក់ឆ្នោតនឹងចូលទៅអាមិនសិននឹងវាស្កែនយើងបោះឲ្យអ្នកណាវាចូលទៅក្នុងកុំព្យូទ័រតែម្ដងវិញណាបោះឆ្នោតចប់គឺថាមានលេខចេញបានតែម្ដងអានេះក៏យើងសុំឲ្យគេអង្ការដែលយើងធ្លាប់ជម្រាបហើយគឺថាកម្ពុជាគាត់តែគ្រប់ស៊ីស៊ីហ្នឹងនឹងយកបញ្ហាទាំងអស់ហ្នឹងទៅដោះស្រាយបញ្ហា3ដែលយើងបានរៀបរាប់ខាងលើហ្នឹងដូច្នេះហើយខ្ញុំសូមអញ្ជើញ អស់លោកទាំងអស់គ្នាឲ្យចូលរួមឲ្យបានកកកដើម្បីសួរចំពោះលោកអាឡិនតើរដ្ឋសភាអាមេរិកនឹងធ្វើដំណើរដល់ណាហើយចំពោះបញ្ហាដែលយើងបានសុំនេះយ៉ាងទៀតខ្ញុំក៏សូមអញ្ជើញឲ្យអស់លោកចូលរួមនៅមហាសន្និបាតកម្ពុជាដែលថ្មីនៅនីសមុទ្ររៀបចំធ្វើនៅថ្ងៃទី 7 ខែកក្កដាបងប្អូនចូលរួមនៅក្នុងនោះខ្ញុំក៏ជាវាគ្មិនម្នាក់ដែលខ្ញុំនឹងយករឿងថាធ្វើដើម្បីឲ្យខ្មែរនៅអាមេរិកសមុទ្រនឹងមានកម្លាំងខ្លាំងឡើងហើយធ្វើរបៀបម៉េចដើម្បីឲ្យប្រទេសយើងបានអាចក្រេកហើយនឹងសន្តិភាពតរៀងទៅខ្ញុំនឹងយករឿងនេះទៅបកស្រាយជូនបងប្អូនឲ្យបានក្បោះក្បាយតែរឿងដែលសំខាន់ចំពោះបងប្អូនអ្នកគិត កិច្ចការប្រទេសជាតិទាំងប្រមាណយើងចែករឿងជា 2 រឿងទី 1ដែលយើងនិយាយនៅមុខមហាជនហើយរឿងទី 2ដែលយើងនិយាយតែគ្នាយើងនៅក្រោយពេលប្រជុំដូច្នេះហើយខ្ញុំក៏សូមអញ្ជើញអស់លោកអ្នកមានបុណ្យធម្មកទាំងអស់ដែលមានគោលបំណងចង់ដោះស្រាយបញ្ហាប្រទេសជាតិជួបតាក់ទងជាមួយនឹងយើងខ្ញុំនៅពេលនោះសូមអញ្ជើញទៅជួបគ្នា ហើយយើងនឹងជជែកគ្នាដោះស្រាយបញ្ហានេះឲ្យបានស៊ីជម្រៅឲ្យមានកម្លាំងមានតែយើងជួបជុំគ្នាទេដោះស្រាយទាំងអស់គ្នាទើបបញ្ហានេះអាចដោះស្រាយបានមានប្រសិទ្ធភាពជាថ្មីម្ដងទៀតសូមអញ្ជើញអស់លោកចូលរួមទាំង 2ទី 1នីតិជួបជាមួយនឹងវាគុំជាមួយនឹងលោកអាឡិនឡូវិនតុលនៅថ្ងៃទី 9 ខែកក្កដាហើយនឹងមហាសន្និបាតរបស់មហាសន្និបាតកម្ពុជាខ្មែរឯនីយសមុទ្រដែលនឹងធ្វើនៅថ្ងៃទី 7-8 ខែកក្កដា July 7 and 8 សូមបងប្អូនទាំងអស់ចូលរួមឲ្យបានកកកុញ សូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនបងប្អូនរួមជាតិជាទីគោរពរាប់អានពីសកម្មភាពនយោបាយពិសេសរបស់វីរៈបុរសសឿងអុកថៃបានមកដល់ចំណុចចុងបញ្ចប់ហើយនៅថ្ងៃនេះខ្ញុំនឹងលើកយកដំណើរជីវិតរបស់លោកសឿងអុកថៃជាមួយគ្រួសារផ្ទាល់របស់លោក ដោយសម្អាងលើឯកសារផ្សេងៗនិងដំណើរជីវិតនយោបាយរបស់លោកដែលលោកបានទុក បញ្ហាប្រទេសជាតិជាអតិភិបក្នុងដំណើរជីវិតរបស់លោកដោយបងប្អូនបានដឹងហើយថាលោកសឿងអុកថៃមានភារកិច្ច 2 ភារកិច្ច 1 មានសញ្ជាតិយួនឈ្មោះងៀងទី3ដែលលោកបានសម្រេចចិត្តជ្រើសរើសនារីយួននេះមកធ្វើជាភារកិច្ចរបស់លោកដោយលោកមិនបានសុំការអនុញ្ញាតពីម្ដាយរបស់លោកទេជាមួយភារកិច្ច 1 លោកមានកូនប្រុសស្រី3នាក់គឺ1កូនប្រុសច្បងឈ្មោះសឿងសាវ័ន2កូនស្រីបន្ទាប់ឈ្មោះសឿងវ៉ាស៊ីន3កូនស្រីពៅឈ្មោះសឿងសេរីភីណាភារកិច្ច 2មានសញ្ជាតិជាខ្មែរឈ្មោះឡាំធីអុកនៅកម្ពុជាក្រោមដែលម្ដាយលោកបានតម្រូវឲ្យលោកត្រូវតែយកដៃខាតកំណត់ចំណាំ នៅពេលរៀបការជាមួយភរិយាខ្មែររួចហើយលោកបានជម្រាបម្ដាយលោកថាប្រពន្ធនេះរបស់ម៉ែប្រពន្ធមួយទៀតរបស់កូនកូននឹងថែរក្សាប្រពន្ធកូនទាំងពីរជាមួយភរិយាខ្មែរលោកមានកូនបីនាក់ដែរគឺទី1ស្រីឈ្មោះសឿងវ៉ាយិនស្លាប់ពីតូចទី2កូនប្រុសឈ្មោះសឿងសេរីវុឌ្ឍកូនទី3 ស្រីឈ្មោះសឿងងុកម៉ៃក្នុងសង្គមគ្រួសាររបស់លោកសឿងអុកថៃតាមសំណេររបស់អ្នកគ្រូសឿងវ៉ាស៊ីនដែលបានរៀបរាប់យ៉ាងពិស្ដារនោះបញ្ជាក់ថាទាំងភរិយាដើមនិងភរិយាចុង
ពីសេសប្រពន្ធដើមនិងប្រពន្ធចុងឃើញដូចជាមានភាពស្និទ្ធស្នាលស្មោះស្មើគ្នាល្អដែរជាការជាក់ស្ដែងខ្លួនខ្ញុំក៏ហ៊ានធ្វើជាសាក្សីបានខ្លះដូចជាអ្នកគ្រូសឹងវ៉ាស៊ីននិងលោកអ៊ុងមីងគ្រុយជាអ្នកជិតស្និទ្ធជាមួយគ្រូសាររបស់ខ្ញុំថែមទៀតចំណែកលោកសឿនសេរីវុឌ្ឍត្រូវជាប្អូនអ្នកគ្រូសឹងវ៉ាស៊ីនជាមិត្តរបស់ខ្ញុំម្នាក់ដែរ ដែលចេញពីមហាវិទ្យាល័យគ្រូកោសលជាសាស្ត្រាចារ្យមជ្ឈមសិក្សាបឋមភូមិចំនួនឆ្នាំ1964បានចេញទៅបង្រៀននៅវិទ្យាល័យព្រីកសំភារក្នុងខេត្តកំពតហើយត្រូវសម្ដេចនរោត្តមសីហនុចាប់និរទេសលោកទៅប្រទេសយួនខាងត្បូងនៅដើមឆ្នាំ1966តាមការសេពគប់ជាមួយលោក សឿនសេរីវុឌ្ឍនិងអ្នកគ្រូសឿនវ៉ាស៊ីនដែលជាកូនរបស់លោកសឿនអុកថៃមកខ្ញុំយល់ថាកូនរបស់លោកតាំងប្រមាណគឺសុទ្ធតែបានទទួលនៅការណែនាំការអប់រំពីលោកដល់តឹងរឹងបំផុតដូចនៅក្នុងអត្តបទរបស់អ្នកគ្រូសឿនវ៉ាស៊ីនអ្នកគ្រូតែងតែរំលឹករាល់ពេលដែលជួបឪពុកអ្នកគ្រូឪពុកគាត់តែងតែរំលឹកប្រាប់ឲ្យកូនចៅខំរៀនជានិច្ច ដោយបងប្អូនបានដឹងពីជីវិតរបស់លោកសឹងថាញ់រួចហើយគឺគាត់បានបួជាជីវិតជូនចំពោះជាតិមាតុភូមិរបស់លោកតែមួយគត់ដូច្នោះហើយទើបយើងឃើញលោកសឹងថាញ់មិនសូវបាននៅណែបណិតជាមួយគ្រួសាររបស់លោកដោយឪពុកដតីទៀតនោះទេលោកធ្លាប់ភៀសខ្លួនពីអំណាចរបស់បារាំងទៅជ្រកកោននៅប្រទេសជប៉ុន ក្រោមអំណាចរបស់បារាំងលោកធ្លាប់ជាប់គុកនៅព្រៃនគរហើយសម្តេចនរោត្តមសីហនុបានសុំឲ្យបារាំងបញ្ជូនលោកទៅដាក់គុកនៅទីក្រុងពូជេសប្រទេសបារាំងតមកទៀតលោកត្រូវបង្ខំចិត្តគេចខ្លួនត្រូវតែចាកចេញពីភ្នំពេញទៅភ្នំដងរែកដើម្បីបង្កបង្កើតចលនាអិសរៈរួមខ្មែរបម្រើជាតិប្រយុទ្ធតទល់ទាមទារឯករាជ្យពីបារាំង នៅចំពោះមុខស្ថានភាពដ៏តឹងតែងដើម្បីជួយរំដោះប្រទេសជាតិពីអាណានិគមនិយមបារាំងនេះហើយទើបធ្វើឲ្យលោកសុខចិត្តទុកគ្រួសារមួយអន្លើឬរូបលោកត្រូវតែជួយជាតិការពារជាចាំបាច់តែទោះជាលោកបានទុកគ្រួសាររបស់លោកមួយឡែកក៏ដោយក៏លោកនៅតែមានការជួយផ្គត់ផ្គង់ដល់គ្រួសាររបស់លោកដោយសង្កត់ តាមរយៈលោកសឿនសានជាមន្ត្រីជាន់ខ្ពស់មួយរូបមានដើមកំណើតពីកម្ពុជាក្រោមដែរឲ្យជួយយកប្រាក់ទៅអបឋមដល់គ្រួសាររបស់លោកជាដរាបដោយសារតែលោកមិនបាននៅណែបណិតគ្រួសារជាអចិន្ត្រៃយ៍នេះហើយកូនប្រុសស្រីរបស់លោករៀនមិនបានថ្នាក់ខ្ពស់ណាណាទេគឺមានតែលោកសឿនសេរីវុឌ្ឍម្នាក់ដែលរៀនបានជាប់ ដល់មជ្ឈមសិក្សាបាត់ភេទទី2ហើយបានធ្វើជាសាស្ត្រាចារ្យមជ្ឈមសិក្សាបឋមភូមិហើយអ្នកគ្រូសឹងវ៉ាស៊ីនបានធ្វើជាអ្នកគ្រូបង្រៀននៅបឋមសិក្សាឥឡូវនេះយើងពិនិត្យមើលពីតំណែងតំណងក្នុងការរស់ជាគូស្វាមីភរិយារវាងលោកសឹងថាញ់និងអ្នកស្រីងឿងធីត្រីជាស្ត្រីយួនមើល តើត្រូវដោយទីគេនិយាយជាទូទៅដែរឬទេអ្នកផងតែងតែនិយាយថាប្រុសខ្មែរឲ្យទៅយកប្រពន្ធយួនហើយគឺអ្នកនោះធ្វើអ្វីៗទៅតាមខ្សែញាក់របស់ស្រីយួនទាំងអស់តែនេះជាការជាក់ស្ដែងតាមសម្ដីរបស់អ្នកគ្រូសឿងវ៉ាស៊ីនក្ដីនិងតាមដំណើរជីវិតផ្ទាល់របស់លោកក្ដីលោកសឿងអុកថាញ់មិនដែលឲ្យភរិយាលោក ដឹកនាំមុខលោកម្ដងណាឡើយគឺលោកវិញទេដែលជាអ្នកដឹកនាំភរិយារបស់លោកទាំងអស់នៅក្នុងចំណុចត្រង់នេះគឺអ្នកដឹកនាំប្រទេសត្រូវប្រុងប្រយ័ត្នឲ្យមែនទែនយើងសម្ដៅទៅលើអ្នកដែលយកប្រពន្ធយួនខ្មែរយើងធ្លាប់បានលឺរឿងស្ដេចជីយថាទី2រួចមកហើយគឺមហេសីរបស់ព្រះបាទជីយថាទី2នេះហើយ ដែលបានប្រើគ្រប់មធ្យោបាយដើម្បីបោកខ្មែរយកទឹកដីកម្ពុជាក្រោមរហូតដល់អស់នេះជាប្រវត្តិសាស្ត្រឥត
mean clang clay tea. Luchne, good, I made a gnom come, yok, took Jimmy Rian, come on, plick clune, soft, die, good, should I? Dairy chan hun sign, ta. Kyum at clay than that, and oh, I net the kyum clay goop upon kyum. E chung man's great, dairy chan hun sign, put your two away away to tam. Bun rani chia sahyun ni ai. Ba ban lưu sâm day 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 cha ni hao yung khuyn tha day day cha ni mân xóm miên chumua nâng miên nghe chia ni yong rát mân trey nâng bà thê kàm bà chia ni yung lao yi bro chuan ni thao tiếp na hao yi kmien sa mát tập hiếp phong ká đặc nôm bà thê tò tà sa bà thuy tù vinh miên tà ká bàm phlech bàm phlech thuân thiên thom a chiet nâng ban kom tích bà lưng chiet nâng rách chana sâm phon kham hai oi tích mạch khnhay lê miên ai kập hiếp chiet tè mặt đòn Tại chúng bố vi rẽ bố rõ sơn ngọc thành vinh, lục mình bàn bàm phái xâm bắt thông mà chết. Rồi bọc Campuchia, vây đo bằng tích bằng tuổi sọt lời. Lục miền phiếp sát xóm, mình phúc rồi lùi, miền tất cả bố chí chí vứt, đâm bây chết miền tập phùm tại phần nọc. Bị xe, mình mến tại rụp khí nhóm, nâng cổ xa khí nhóm tế, đại chế bẹ quân lục, cứ miền bà chìa bố rõt khám ai mùi bà tích Campuchia. Để bàn nâu rô xoal bì xlap tèm bà mán, cư xót tay chùm bẹ khun lô cụp khnê, dưỡng tăng ọ khnê, bàn đừng hơi thả, chắp bì bì đài xa phía thằng bí, gần nạ bó xa nào tùm lạ xâm đạch nà rô đòm xìa nô bì mục tùm náy chìa bà mục rốt nô thang ngay đọc bùm bây mì nế mà bòn bùm bùn rô chạch xập mốc, quán tốp viết công đài xâm đạch nà rô đòm Sinu ban an nhát, oi pu nu. Bóc ti tang nọc nong tung đầy gắm bia rob mơ nè nu. Có pu nu chắp vi. Praha mô lơ rít tên níp nung ping plim mùi rum pik. Tai đôi sa smart day snai hai chit nè con tóp chit. Dương ban vi to dul nung tóp yun ro hốt đào pu vi đỏ thoi yang a ma. Túc mọi người vì dàng trả nợ bài kháng chương rạch tình hiệp nông bình nông bộ đống spiên trôi chung quá để bộ viên bàn đạc mình bắt đạch spiên nô. Bên nô, nếu khăn nông ẩm nạch rộng bỏ xâm đạch nổ đầm xìa nô, có tốt chết miền bộ tì hiên mần đo bì mơn phòng tì đòi xa khi miền có tốt cực gần chức băng to tôn nông dùn như công nghị hà ở chi hai thu ở lúc lân nồn Bà ca chữ rư, con tốp chi mần toán đại kỳ hào tha con tốp mà phây buồn máu, đồng bày ca phía bà tế. Tại ca chữ rư tì hiện thầm mây ni, có mần cực cron nô dịch đầy trao ca đài, đùi chân nào hà ơi, tư hợp lúc lôn nô lô xô mần chương lục xương ngục thánh. Một đất nôm rất tha bì bà lục xương ngục thánh, có miên lắc tập hiếp ách mần chun, tốp khám hai xảy rấy rư hào mây phốc. Rưu cần xa anh xó, chôn mọc vi to tuôn nâng con tốp dùn dạ công giang ổng ai. Tám xâm đây rồi bỏ hạ đất, rốt mần trí, chùm non xa thiên là rốt mần nạ, bà xông bà vùng chó. Xông tố, khi nhóm mần, xông mình chênh chùm mô tì, xông bần vùng chó vĩnh. Bán đi dây prap khi nhóm tốt mọt thả. Công ai tại bàn luộc xương ngọc thánh, nóm con tốp khám hai xe rầy rưu mai phô mà chua chia bật toàn nội tế, bụ dựa công, nâng con tốp khám hai gò hòm về vô Campuchia, bàn tăng kì bà màn chân năm môn nụ mặt lại. Nếu chông bà chông đi, dưỡng bàn khơi anh bì vẻ phiếp ra bàn luộc xương ngọc thánh, chạy cho bà hơi, mình miễn ở vây chia phiếp cả lấy tốt tại sọc. Cách cá đó xâm khăn mùi, kèm xôm chun chia xâm nà. Cô dương chỉ nè chùm bẹ quân vì rạ bỏ rõ nè cô nà tè rước dốc thang ngay anh ấy chỉ cầm rõ bỏ lô cư thang ngay tì bẩm bấy cạ cạ đá mà phân bẩm bùn rồi chạy sạp bẩm phí dốc mà thua chứ thang ngay rùm lực bí vì rạ phía bỏ lô xâm rạp chiếc khám hài cầm hói mắt rứ rồ luật đôi xanh phương nụ lời và kem xôm phá trầm bẩn nè khi nhóm nâng dốc bà nhà dùm khăn để chọp tẹo tôn ตัวหนึ่งเนสนาฮาเจียดขมายมกจุ่มเรียบเจียบันต่ออีกชมบาทเจียดห้องสาวิชุขมายปุบลุกเรียบเรียงจุนบองปูนสนับปีรอดมินิโซตาสหรัฐอเมริกา
ដោយសេចក្តីគោរពរាប់អាននិងស្រឡាញ់ដ៏ស្មោះសូមអរគុណនិងសូមជម្រាបលា មានចំណុចមួយដែលខ្ញុំគិតថាមានសារៈសំខាន់បង្គួរគឺធ្វើយ៉ាងណាទៅខ្មែរយើងអាចរើបំរាស់ចេញពីស្រមោលយួនបានដែលថាបង្គួរមកអំពីនៅមានរបស់ដែលសំខាន់ជាងនឹងគឺធ្វើយ៉ាងណាកំចាត់ពួកអាចង្រៃយួនចេញពីស្រុកខ្មែរបានអត់ប៉ុន្តែជាចំណោតដែលពិបាកនឹងរកចម្លើយបាទចំពោះការរើបំរាស់ចេញពីស្រមោលយួននេះ ជំរាបតាមត្រង់ខ្ញុំកាន់តែអស់សង្ឃឹមទៅអស់សង្ឃឹមទៅតើហើយព្រោះយើងនៅតែមិនមានកម្មវិធីតស៊ូណាមួយឲ្យច្បាស់លាស់នៅតែស្រពិចស្រពិលមកពីយើងខ្វះចំណុចរួមបាទខ្វះកម្មវិធីខ្វះគោលការណ៍ខ្វះក្រមមនុស្សដែលអាចជួយគិតគូរពីរឿងនេះខ្ញុំថាយើងគួរសិក្សាពីហូជីមិញពីយួនគឺចង់ឲ្យប្រើស្នៀត បន្លាមុតយកបន្លាជោះបាទហើយយួនយ៉ាងណៃវាធ្វើយើងយ៉ាងណាយើងគួរតែសិក្សាពីវិធីរបស់វាហើយយកវិធីនោះទៅអនុវត្តប្រឆាំងនឹងពួកវាវិញកុំតន់អស់សង្ឃឹមកុំតន់និយាយថាអឺវាហួសពេលទៅហើយឬស្អីនោះបាទយើងមិនតន់ចាប់ដើមផងនឹងដូច្នេះយើងគួរតែចាប់ដើមពីឥឡូវនេះទៅបាទតែយើងមិនឈានជំហានដំបូងទេវាគ្មានជំហានទី2ទី3ឡើយ គ្រប់រឿងគ្រប់ស្ថានភាពគ្រប់បញ្ហាទាំងអស់វាចាប់ផ្ដើមពីជំហានដំបូងលោកថាចន្ទធីបាននិយាយថាកំតន់នឹកអស់សង្ឃឹមពេកខ្មែរកម្ពុជាក្រោមត្រូវយួនជិះជន់រាប់សតវត្សបាទតាំងពីសតវត្សទី 16 17 មកគឺនៅគៀកជាប់នឹងយួនត្រូវយួនធ្វើបាបកັບសម្លាប់ជិះជន់រហូតដល់យកទៅកប់ទាំងរស់ យកក្បាលទៅដាំតែអង្គតែអង្គឯណានោះវារហូតមកដល់សប្តាហ៍ថ្ងៃក៏នៅមានខ្មែរក្រោមបាទមិនទៅរត់រលាយទៅណាគ្រាន់តែថាចាញ់ចំនួនពួកវាមកអំពីវាប្រកែកធ្វើកូនជាងឬលំអិតក៏មិនដឹងពួកវាវាដាច់ខាតមោះមុតហើយនឹងមានវិន័យជាងនៃមួយវិញទៀតគឺពួកវាធ្លាប់ពិបាកជាងយើងបាទយើងវាស្រួលមកយូរហើយឬមិន ក៏មិនមែនជាស្រួលទេយើងសັບថ្ងៃហ្នឹងកាន់តែគួរតែខ្លាំងខ្លាណាស់ទៅទៀតព្រោះយើងឆ្លងកាត់សង្គ្រាមមកហ្នឹងក៏ច្រើនឆ្លងកាត់វាលពិឃាតហ្នឹងមកក៏មិនតិចអ្នកទេគួរតែរឹងប៉ឹងបាទហើយដូចម្តេចបានជាខ្មែរក្រោមមិនរលត់រលាយមកពីស្អីទាំងនេះព្រោះខ្មែររឹងប៉ឹងក្នុងព្រះពុទ្ធសាសនាហើយនៅតែមានមេដឹកនាំជួយរុញជួយច្រានបាទ មានតាំងពីព្រះភិក្ខុសង្ឃដល់ជាទីគោរពបូជាជាច្រើនអង្គបាទជាចៅអធិការវត្តជាចាស់ទុំជាព្រឹទ្ធាចារ្យមានចៅវាយគុយមានស្អីអញ្ចឹងបាទដូច្នេះហើយខ្មែរមិនរលាយបានពូជសាសន៍តែជាងពេលនានាទាំងអស់ខ្មែរសព្វថ្ងៃស្ទើរតែខ្សោះអ្នកដែលមានគុណសម្បត្តិឬចង់ហៅថាអ្នកមានបុណ្យនឹងក៏បានអ្នកចេះដឹង ដែលអាចធ្វើជាមេដឹកនាំគេសប្តាហ៍ថ្ងៃហ្នឹងវិបាករយយកមកធ្វើឆ្នាំណាស់បាទសង្គ្រាមពីឆ្នាំ 70 ដល់ 75 បានធ្វើឲ្យខ្មែរដែលចាត់ទុកថារស់នៅក្នុងវណ្ណៈអ្នកចេះដឹងមួយចំនួនភៀសខ្លួនចេញពីស្រុកខ្មែរទៅនៅបរទេសក្នុងនោះរួមមានទាំងខ្លួនខ្ញុំដែលចេះឆាវឆាវនិងលោកព្រំសុនរាដែលចេះច្រើនច្រើនជាដើមបាទ ដូចខ្ញុំជម្រាបអរម៉ាញ់មិញខ្លួនខ្ញុំនឹងវាចេះដឹងយកជាការមិនសូវបានទេតែលោកព្រំសុនរាលោកមានគំនិតស្ថាបនាមានចំណេះចេះដឹងខាងវិជាជីវៈគឺជាវិស្វករត្រឹមត្រូវរបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកហើយក៏នៅមានលោកអ្នកនាងជាច្រើនទៀតដែលស្ថិតនៅក្នុងប្រភេទខ្មែរអ្នកចេះដឹងមួយចំនួនជាពិសេសនៅខាងអឺរ៉ុបបាទគ្រាន់តែថា មកទល់សប្តាហ៍ថ្ងៃនេះអាយុក៏មិនតិចទៅហើយម្នាក់ម្នាក់នឹងចូលខ្ទង់ចុង 60 ដើម 70 ចូល 80 អីហ្នឹងទៅហើយបាទធ្វើអីកើតញញីញ័រអស់ទៅហើយមានដល់នៅស្ទុះស្ទីរឿងប្រទេសជាតិហ្នឹងក៏មិនប្រមាណគ្រប់ប្រ
រដ្ឋាការសម្បត្តិលេងមានបាទនេះគឺខ្មែរមុនសម័យខ្មែរក្រហមរួចចូលដល់សម័យ4ឆ្នាំយ៉ាងថាសម័យខ្មែរក្រហមដែលពិតហើយគឺសម័យអង្គការលើបាទអង្គការលើជានរណាលោកនាងបានចម្លើយហើយពីលោកយាយទៀងអង្គការលើគឺពួកអាកន្តូបនឹងឯងបាទយើងចាញ់កល់វាត្រូវវាបោក បាទសម័យ4ឆ្នាំក្រោមអង្ការលើនឹងបានវាធ្ងន់ធ្ងរមែនទែនវណ្ណៈអ្នកចេះដឹងស្លាប់ស្ទើរគ្មានសល់អ្នកដែលនៅរស់រៀនមានជីវិតចាត់ទុកថាជាសំណាងខ្លាំងណាស់ហើយស្រុកខ្មែរសម្បូរអ្នកចេះតែក៏នោះបានត្រូវពួកខ្មែរក្រហមល្ងិតល្ងង់សាហាវខូខើមេផ្ចាញ់ផ្ចោលចំណែនឈ្នានីសវាចាញ់បោកយួនត្រូវយួនបញ្ឆោតអើយ សម្រាប់ផ្នែកគ្នាឯងរ៉ាប់ភ្លេចបាទតែទោះជាយ៉ាងនេះក៏ដោយក៏នៅមានពួនសំងំបន្លំខ្លួនធ្វើជាមនុស្សល្ងង់ក្នុងវណ្ណៈអធន់រស់រៀនមានជីវិតបានទៅរស់នៅឯប្រទេសបារាំងអាមេរិកកាណាដាអូស្ត្រាលីមិនតិចអ្នកដែរទេអ្នកខ្លះក៏ខ្លាចទៅជាសាច់ថីព្រោះសេចក្តីឆ្លាតវាងវៃក្នុងការងារសេចក្តីព្យាយាមនិងឱកាសល្អ នឹងក៏មានច្រើនអ្នកហើយអ្នកខ្លះនឹងក្រោយមកក៏អស់ខ្លួនទៅព្រោះត្រឡប់មកជួយជាតិជាមួយនឹងគណៈបកប្រឆាំងក៏មានមិនតិចធ្វើខ្លួនប្រទេសផ្ដាស់ព្រោះតែត្រូវយួនបោកប្រើស្រីស្រាអំណាចល្បែងពាលានឹងក៏មានបាទប្រកបណាស់មានអ្នកចេះដឹងអាចធ្វើជាមេដឹកនាំបានតែវាសនាមិនដល់បាទគឺមិនខ្លាំងមែន ឬក៏ត្រូវខ្ទប់ផ្លូវអស់រលីងដូច្នេះក្មេងដែលកើតក្រោយសង្គ្រាមក្រោយសម័យប្រល័យវណ្ណៈបាទខ្ញុំសូមហៅសម័យ4ឆ្នាំហ្នឹងគឺ3ឆ្នាំ8ខែ20ថ្ងៃ21ថ្ងៃ22ថ្ងៃឬស្អីហ្នឹងក៏ដោរយាយទៀងក៏ថាសម័យ4ឆ្នាំបាទគឺចន្លោះ75ដល់ 79ហ្នឹងខ្ញុំសូមហៅថាជាសម័យប្រល័យវណ្ណៈព្រោះមែនទែនបាទប្រល័យពូជសាសន៍ស្លាប់ដល់តអស់ឬស្អីហ្នឹង មែនទេហ្នឹងក៏វាបលាយពូជសាសន៍ហ្នឹងគឺយួនវាចង់សម្លាប់ខ្មែរអស់ដើម្បីទុកប្រទេសហ្នឹងឲ្យពួកវានៅប្រទេសដ៏សម្បូរហូរហៀរហ្នឹងវាសម្លាប់ខ្មែរដោយប្រើខ្មែរក្រហមសម្លាប់បាទវាឆ្លាតមែនទែនគ្មានអ្នកណាចាប់កំហុសវាបានទេនាំគ្នាបន្ទោសថាខ្មែរក្រហមខ្មែរក្រហមណាសព្វថ្ងៃហ្នឹងនួនជាខៀវសំផនបានបដិសេធទៅហើយថាគេមិនបានសម្លាប់ទេ តែមែនទែនគឺនៅក្រោមស្រមោលរបស់ពួកអននឹងពេលនោះវាជ្រួលច្របល់បាទມັນមានស្អីច្បាស់លាស់មកអំពីយើងចាញ់កល់យួនហើយមានអាចិនចង្រៃនឹងនៅជួយស្ដេចចង្គួតនឹងទៅទៀតធ្វើឲ្យស្ថានភាពកាន់តែមិនច្បាស់មិនដឹងជាស្អីទៅស្អីបាទប៉ុលពតថាខ្លួនឈ្នះប៉ុន្តែការពិតគឺពួកយាកមិញទេពួកយាកកងទេដែលវាឈ្នះនឹង គឺពួកអរណសេបាដែលក្រោយមកនឹងវាយកមនុស្សដូចជាស៊ីមហេងសំរិនហ៊ុនសែននឹងអីហ្នឹងមកបន្តដើម្បីបន្តគ្រប់គ្រងកម្ពុជាតទៅទៀតបាទសូមលោកអ្នកនាងត្រឡប់ទៅស្ដាប់រឿងរបស់យាយទៀងដូច្នេះគួរអាកន្តូបវាធ្វើបានគឺវាប្រល័យវណ្ណៈអ្នកដឹកនាំខ្មែរស្ទើរតែគ្មានសល់ ពីឆ្នាំ1960រហូតមកដល់សប្តាហ៍ថ្ងៃពេលវេលាកន្លងផុតទៅជិត40ឆ្នាំទៅហើយខ្មែរយើងផលិតមិនបានអនាគតមេដឹកនាំទៅសោះឬយ៉ាងណាខ្ញុំមិនជឿថាវាបែបនឹងឡើយមិនថាពួកអាកញ្ចេះយួនវាព្យាយាមបិទបាំងការពិតខាងប្រវត្តិសាស្ត្រមិនឲ្យបង្រៀនសក្តិពិតជាច្រើន វាព្យាយាមពង្វក់ស្មារតីយុវជនខ្មែរយើងដោយគ្រឿងស្រវឹងគ្រឿងស្រោបស្រាវយ៉ាងណាក៏ដោយក៏គង់មានខ្មែរចិត្តសឿងបាទខ្មែរវីរៈជនខ្មែរកំពូលមនុស្សកើតមកក្នុងផ្ទៃអ្នកណាខ្លះជាមិនខានទេពេលដែរសង្គមខ្មែរសព្វថ្ងៃបានត្រូវអាខ្វាងបិទទ្វារមិនឲ្យអ្នកណាអាចលូតលាស់ខាងគំនិតប្រាជ្ញាអាចជាអ្នកដឹកនាំបានដោយងាយ វាបានរៀបចំលក្ខខណ្ឌគ្រប់សពដើម្បីបន្តស្ថានភាពបច្ចុប្បន្នទៅមុខទៀតយ៉ាងគ្មានទីបំផុតយ៉ាងគ្មានកំណត់កូនខ្មែរសម័យថ្មីមិនមែនមានអ្នកដែលមានប្រាជ្ញាស្មារតីភ្លឺស្វាងនោះទេយើងឃើញហើយថាមួយឆ្នាំមួយឆ្នាំមានក្មេងរៀនចប់
มหาวิทยาลัยประมาณหมื่นเนี่ยให้เนี่ยต้องนู่นเลยน่าสับไงตาเต้าไว้สรุปโยกบัตรออกต่อหายยังเคยมนุษย์โดยโลกแกมเลยโดยในกุนซานสุจีโดยโลกชุดวุฒีโดยโลกเจียวิจีมาการลางโปร่งเปลี่ยนกองเมียนเนี่ยเมียนบนสมงำสงัดโนตินามวยคลาจิมันคานเทบะតែយើងជាខ្មែរនៅបរទេសដែលស្រឡាញ់ខ្មែរមិនចង់ឲ្យខ្មែរសាបសូន្យជាតិយើងមិនចាំបាច់គិតតែពីរឿងបញ្ជូនអាវុធបញ្ជូនអ្នកអ្នកតស៊ូតតដៃនឹងពួកអន្តរធិយតែម្យ៉ាងនោះឡើយយើងត្រូវជួយកសាងបរិយាកាសគឺជួយសាងលក្ខខណ្ឌឲ្យកូនខ្មែរអាចលូតលាស់ធំឡើងខាងប្រាជ្ញាស្មារតីคลายจะไม่ต้องนำจำนวนกลายบ้านบ่าปากย่อมบ้านจะเจ๊คเนี่ยจะมวยหนึ่งโลกทัดจันทีอันปีของว่าไม่ต้องนำหายกับบ้านเทวสิกได้สันนิทานธาปวกกันจักกันจักกับบ้านซอสมโปรงหรือกับบ้านตุ่มเปย์ต่างเงาสมเอาตุกมวยกันดบตัวเจ้าปวกอ่อนุสำหรับกัมโตรอปปทอมเกวิงดาวจุ่มรุ่งไอ้เขมจำนวนกลายกีบันต่อเว้นปะเดวัดต่อตุ่ตีดគឺយើងត្រូវពឹងលើ new generations បើពេលនេះយើងធ្វើអ្វីមិនបានបាទនៅមានឱកាសនៅឡើយឆ្នាំ2018តែក្រោយពីនឹងទៅបើសិនជានៅតែចាញ់ទៀតការតស៊ូមិនត្រូវបញ្ចប់ទៅត្រឹមនឹងទេធ្វើបើខ្ញុំត្រាប់រអ៊ូថាលើកនេះបើនៅតែធ្វើអីមិនកើតខ្ញុំសុំដកខ្លួនចេញហើយខ្ញុំអាចនឹងដកខ្លួនចេញតែនឹងជួយដោយប្រយោលបាទជួយដោយប្រយោលតាមដែលអាចធ្វើទៅបានការតស៊ូនៅតែបន្តទៅទៀតដរាបណាយើងនៅដកដង្ហើមបាននៅដើរបាននៅនិយាយបានត្រូវតែតស៊ូបាទលោកផាច់ចន្ទីមានយោបល់ដូចនេះនិយាយពីរឿងជួយក្មេងនៅទីជនបទអានឹងហ្នឹងដែលចង់ជជែកអររនោះយើងចង់និយាយចង់កែប្រែវាសនាយើងនិយាយត្រប់ពឹងលើនេះ generation នេះបងនិយាយក្មេងក្រោយណាហើយខ្ញុំគិតផ្លូវកែប្រែនោះវិញចាដូចនៅស្រុកខ្មែរបើថារឿងនៅទីក្រុងទីនោះពិបាកព្រោះយើងអត់មែនជារដ្ឋាភិបាលនោះគឺការខាងក្រសួងអបប្រំសួងយើងពិបាកធ្វើប៉ុន្តែបើនៅតាមស្រុកស្រែយើងអាចធ្វើនៅអាចធ្វើបានតាមចំបត់ស្រុកស្រែអីវ៉ានោះពឹងវត្តពឹងវាយអីវ៉ានោះអាយសំខាន់ក្មេងនៅក្រៅមេនៅក្រៅហ្នឹងយើងនៅក្រៅហ្នឹងធ្វើម៉េចឲ្យវាដឹងខ្លួនថាវាជាខ្មែរវាចង់ជួយខ្មែរអាហ្នឹងនៅមានធ្វើឲ្យខ្ញុំចង់លើកយកកម្មវិធីជួយក្មេងៗក្រីក្រទៅតាមទីជនបទរបស់ចលនាខ្មែរដើម្បីខ្មែរដឹកនាំដោយកញ្ញាដារវីមកជម្រាបនេះគឺជាការជួយម្ដងម្កាលបើសិនជាធ្វើបានតែម្ដងម្កាលវាជារឿងល្អហើយតែវាមិនខុសពីយកអំបិលមួយផ្ទិលទៅបាចនៅក្នុងស្រះក្នុងបឹងអីចឹងនឹងឲ្យទឹកបឹងទឹកស្រះคล้ายទៅជាទឹកប្រៃនោះវាទៅមិនរួចឡើយសកម្មភាពជួយត្រូវរៀបចំឲ្យមានជាប្រព័ន្ធមានជាគម្រោងជាផែនការច្បាស់លាស់តែដល់យើងនិយាយពីកិច្ចការក្នុងវិសាលភាពធំទូលាយបែបហ្នឹងយើងក៏នឹកស្រងាចិត្តព្រោះវាហួសសមត្ថភាពរបស់យើងមិនមែនជាទួលនីតិរបស់យើងពិតប្រាកដបាទតាមដែលយើងសង្កេតមើលពីចម្ងាយអ្នកគ្រប់គ្រងសប្តាហ៍ថ្ងៃនេះគេមិនបានអនុវត្តនយោបាយតែគេបានប្រកាសថានឹងធ្វើនោះទេមិនថាដោយសារមូលហេតុអ្វីឡើយគឺគេមើលមិនឃើញថានេះគឺជាបញ្ហាសម្រាប់ពួកគេបញ្ហាគឺធ្វើយ៉ាងណាឲ្យអាចនៅកាន់កាប់ស្រុកទេសបាននៅគ្រប់គ្រងប្រទេសនេះបានតទៅទៀតបាទខ្ញុំប្រាប់ជំរាបត្រង់ៗមិនចង់ជេរមិនចង់បន្ទោសអាខ្វាងនេះទៀតហើយព្រោះស្អីស្អីក៏ធ្លាក់ទៅលើវាទាំងអស់ហ្នឹងព្រោះអាហ្នឹងវាថោកបាទរឹកវាថោកវាភ្លឺហើយវាខ្លាចវាគ្រប់គ្រងប្រទេសតាមបែបផ្ដាច់ការប្រមូលផ្ដុំទួលនីតិមកនៅក្នុងកណ្ដាប់ដៃរបស់វាតែម្នាក់ឯងវាមិនទុកចិត្តអ្នកណាទាំងអស់ការងារចែកសញ្ញាបត្រក៏វាធ្វើសម្ពោធផ្លូវសម្ពោធស្ពានក៏វាសម្ពោធបើកគម្រោងអាចគូមេអីក៏វាទៅបើក
Dù dù tớ, khmer nè nà kê chong thua vầy lá ơi. Chăm ta tớ tuôn bình chìa. Bì à khoang ta bà nọ. Bêl tùm nế, kít ta bì rương. Phục rồi lùi tớ, thơ là mách bàn lùi bàn cạ. Bà nì thế có ế cút lên, rư tật phlau lên. Ê dân khám gồm đăng thế bùa chẳng rầy nâng vật thơ ấy. Mật ngày, xàm xài sập chân nằm mà ấy. Miên ta bà nhà hà bà sân chì bùa viết thơ ca tầng ọc nế. Sốc tế bà chìa. Rùa bạch là hai bà. Tại ní ọt đây mình đang chơi với thơ ấy viết bằng ngày là xua mơ. Chúng có chọn đăng là đấy. Chúng đăng tầm ý giang cư thạc. Khmer là ná hiện mình tranh cầm nịch rùi bạch đàm. Rùa bà thơ ấy cắt mục cắt mọt à mê thấm. Chúng bác chưa sôi à. Vì thơ ấy không ai kèng ở linh bà. Chẳng ná cơ đào ý lúc nền niên đà miền con khmui nó bỏ ra tế. Của tài chùm rinh ở con con sở lãnh khmai. Ấy. ปรารถนาจองช่วยสกขมายล้างโดยลูกทัจจันทีได้ลูกบ้านเป็นจูนโกนบ่โลกเอาแต่ถือการสกขมายถือการอาสาสมัครพองเรียนภาษาขมายพองเนาะเยอะดิจะร้อยเทียบเรื่องมวยอาโกนเนาะเรียนจอบสลายเนี่ยถ้าเราไอ้ขมายให้อดแจกขมายจะบ้านหล่อได้ไปจองช่วยขมายช่วยมีการถ้าเราจงยิ่งโตสกขมายมีขนาดมีดูเรียนขมาย ยังเอาตัวทักกาตัวเรียนตัวเรียนสอบมาช่วยทักกาไงช่วยวอลเนเทียท่านนาวานเพอแล้วยังใครนะเราน้องยังอาจโนที่บ้านได้ดิคเมงกล่าวบ้านเรียนบ้านนี้เวสกอลลัตติสอะไรนู่นบิ๊กประกันนะยังเตารวมซ้อมคณีมาเนี่ยมาได้มาเจอมาเทยอย่างน้าอาจตุบสกัดมันเอาไอ้โกนขมายโฮเจงตัวซีชโนลเราเกล้าประเทศโดยจีเราโกเรคังทบงเราญี่ปุ่นในหนึ่งจะดามเมียนเนี่ยคลาสสัวดาจ้าโลกซานสวิตไอ้เนี่ยมาเซียซานสวิตไอ้เมียนโกนมาจะพลูได้ไม่ก็มันเอาเรียนขมายแต่
ជឿឬមិនជឿយ៉ាងណាប្រើសុភនិច្ឆ័យរបស់លោកអ្នកនាងពិចារណាបាទបាទខ្ញុំនិយាយកុហកអានឹងក៏ទៅម្យ៉ាងទៅលោកច្បាស់ជាចាប់បានហើយបើសិនជាខ្ញុំនិយាយក្រាន់តានិយាយលោកអ្នកក៏អាចនឹងដឹងនៅពេលណាមួយបាទដូចមានចង្រៃម្នាក់ដែលខ្ញុំបានលើកយករឿងវាមកនិយាយនៅក្នុងវិទ្យុអេស៊ីសរ៉េវាព្យាយាមធ្វើជា จิกกายบางระเบิดก็ระบาดควางแบบเมนเทนโลนิเนสดับเตยยังเคยท้าไว้ดาวเวนิเย่นั้นเวคเมนเอาไว้เละบังซ้อว่ะยี่เรื่องธรรมดามันได้เนี่ยดักกำตรวิ่งเอาแต่ชี้ยิ้มบางไฮน์ท่าเรื่องนั้นจะเรื่องอ๋อจ่าเรื่องแปลกวิ่งเอาเมนไอแปลกได้ป่ะบางประกอบนะสับไงนี่ กราวปีขมานำคะแนนตัวการเอากราวประเทศเด็กเติร์สตรอกซีมเติร์กุเรเติร์มาเลเติร์เซซัยหนึ่งไอ้ก็เมียนเปียจอจามารามเอาถาบซากางเงี้ยเอากัมพูชีโตจิงอีดน้องวิสัยคลาสเวตุกเอากาเอาแต่โกนยวนมาหรือขมายแต่เจยยวนแต่ปะเนาะอุทิฮอกรมหุ่นสกขาหรือว่ายวนสกกวงเวตตัวแต่โกนยวนปะเนาะย้ำก็บานตะตูล เปิดเมียนเรียงคะแนนนี้ได้ปีศกลาวเมาส์ทานเอาลาวเกี่ยวกับคนสหเรียนภาษายวนเราตามสลาเรียนอ่ะแต่เฮ้ยไอ้เนี่ยในโจทย์ฟื้นการเงียกรุบกันไหลเราแต่จะยวนนี่คือเปิดเมียนจงกร้อยแต่บานตะตัวบานมิดลาวยิงโดยจะจิตดักปูยาโลนเนียงไอ้แต่แบบหนึ่งเรื่องใดยังดังฉบับมุ้ยคือเมดังน้ำเนียนเนี้ยกรุบสถาบัน รวมเนติเฮียนหรือไงนั้นหรือมุ้ยจะยวนหรือมุ้ยก็เต้าแต่ยกประปนยวนบ่าอันนี้เจี๊ยปอดเมียนแต่บานเมาบ่าขย่อมบานสู้ตะคางสถานกงสุลรบลาวให้เก็บปรับทาจีเรื่องเหม็นเป็ดลาเอ้ยเกี่ยวไอ้ลาวเสหลาวเรียนยวนเราตามสกอลวิทยาลัยเรื่องนึงเหม็นแมนแต่สำหรับสมรู้ของกาเต้าบรรทออการศึกษาเนา ประเทศเวียดนามแต่เป็นนอกอันนี้กี่ทางจังบ่าคือเกอเรียนภาษายุนอย่างติดมวยชั่นมุนหนึ่งบ้านตัวอาหารอุปกรณ์ต่อเรียนต่อในอาหารน้อยหรือกรงโฮจิมิง
เอาลุงเนียงเป็นสตาร์ทจิตีกรุบกรับอ่านหรือนักสกมาเขียงก็ลื้อแต่ปัญหาลุงเนียงก็ลื้อแต่ปัญหาบ้ามันสลับได้ซะรถน่าจะราจอโดยดาราเพียบยนนาโนอายุเต็มแบบเปิลแบบใบนับชั่นนำซอกเราลานบอกสลับนี่ดาราเพียบยนพ้องบ้าสลับได้ซะจะราจอชกุชกุนนักสกมาเมนเทนไอจิกาถวยเคียกกับบ้าน ให้มันลำท้าจีกรสนาจราจรเวสสำหรับขมายไอ้รถปอยไอ้สับไงนึงเมียนเนี่ยดาวชื่อกัดสลับโดยซาธนาบมปุลนึงกดจราหัวปีนึงในเย่ได้ไงมุ่นเมียนกิปราพยอมบานเนี่ยนี่เนี่ยนู่สัตตาขวดเชียมสัตตาได้สดใสกราวแต่ตัวเตียนอาหารหรือบ่เนี่ยนับพนมเป็นบานนับสกขมาย ปัตตานี่นรกไม่กี่ตาโอ้ยมันเมนจิกาเปเต้บาดังจังว่าสลับออร์ลินได้ให้เมนเวียนมันต้องอ้อเต้กับมันตายเกี้ยเชื่อเรื่องสำลับเนี่ยในกิจจังสำลับบ่าซานสเวตเต้ก็บาดเจ็บบานสีนำปูจมวยนังเกจมวยนังไอ้เนี่ยมาเถอะบ่ามันเต้าจับโยต้าเอ้ยกับเปิ้ลเอ้าตัวก็สังสีเต็นุก บาดเมียนกิพยากรดำนังหมกปรับยถาอาญาโทยวนเวียบานห้ามขัดพระเจ้าปรัดขมายรอนเอาภูมิทนงคุมถนาวทนงสรุปดูลขาดสวายเรียงเมียนเอากับสักเท่าโยกตัวปลาปลาคือเท่าดอกนอเลติกใดขมายเยอะนึงขณะดาอาญาโทขมายดังเรื่องนี้หายเธอเปงเอ้ยเมียนเอาเปอร์ว่าจมปัวสกามาเพียวว่าอาญาโทยวนนึง บาดมันดังเจียเป็นจูนเรื่องแบบนึงมาเอาชมเธอไอ้เด้เพราะถ้าขมาเยอะดังเต้าก็มันดังเธอหล่อมไม่บาดเรื่องนั้นเวปรากฏจริงจังให้มาดองให้มาดองเตี้ยได้ยวนเวลุกลุยโจรมาขนมตึกใดขมาฮะบังคัดบังโกลปรุมดายบ่บังโกลปรุมดายนักขนมตึกใดขมาเวทเธอบานถึงอ้อบ่าไปเพราะถ้าอาชกายสมราเวียนั้นเวอันอาเปอร์เรื่องนั้นเยอะดังมึงออกนี่ให้จัง มีนเพล่าแต่มุ้ยเป็นนอกคือดูลุมลุมเวียเธอไม่ดอกโหดปูเวียเจ้งตาเธอบานหรือมันบานอ่ะเรื่องเป็นเอาแต่ตรองหนึ่งตาอย่างเธออย่างนากูนำคณีกิดไปเรื่องหนึ่งบ่าน้าเรื่องจังจังบ่ท่าจังดดกับหังขมายเออขังปูอากันโต๊ะเออเน่ากระหายจมปูอากันเจียยุนแต่จีอาญาเธอขมายขมายแต่ชั่วหนึ่งบ่าดำใบแต่ปนังโอเค เนี่ยได้เป็นจูนดำนังเมาหนึ่งบานสำรักโดยบ่มนองให้คือยังลื้อดำนังแบบนึงยังขั้งมาคราวนี้นมเมียนเรื่องมวยเจ็ดได้เจนเราคุปองเศร้าไม่นานงจังไรปัวนี่เวียอ่างยางเจียงขมายมาจับประเทศตัวเตี้ยบ่าไปจ้องไวขมายจับขมายห้ามขมายตกไปไหลเวียได้เวียใส่แต่หนึ่งเจ็ดบ่าเจียงสกเวียตัวเตี้ยสับไงนี่มาปีเอ๊ มาปีอาอาญาโทรขมาได้มันเวียนขมาหนึ่งเวียตัวสีลุยปัวจังไรอ๋อนุ่งบ่าไออัดเทียนเธอไอเวียเต้อัดเทียนเธอไอเวียเต้บ่าเรื่องนั้นสกมาเวียมันคอบีเรื่องดาลุกในเนียงบานจีบอ่อตาหายบ่าเคยตามเฟซบุ๊กเคยตามกับไซต์อินเทอร์เน็ตไอ้นั่งบ่ายืงเราตายบันดาวอยู่สถานการณ์ปัจจุบันนี้ จะตายบนโต๊ะตะมุกเตี้ยเวียนหนึ่งเหมือนเม้นจะเรื่องจำไรเตี้ยไล่ได้ยุ่นหนึ่งคลายตัวเจียจนเจียเพี้ยจราหนึ่งขนมประเทศกัมพูชีขนมเหมือนประมาณชั้นน้ำขังหมกนี่ปัญหาเป็นเอาตรองสวัยโรคจำไรถ่าตาอย่างกูถ้วยอย่างน่าเติมอากาเปี้ยมันอ้อยประวัติศาสตร์เวียซ้ำดายล์หลากบานุ่งบ้านจำยืงพิพิษศาสตร์นี้โรคจำไรเต่าหนึ่งสมนัวมวยนี่ก็ง่ายกลายเตี้ยสำหรับงานนี้ฉบับสารสวัสดิ์สมองคุณโดนในเนียงในตามสนับนี่